តោះឥឡូវចាប់ផ្ដើម 1 2 3 សួស្តី Hello បានចាស់សួស្តី Yes Hello តើអ្នកសុខសប្បាយជាទេ How are you ខ្ញុំសុខសប្បាយជាទេអរគុណចុះអ្នកវិញ I am fine thank and you ខ្ញុំក៏សុខសប្បាយដូចអ្នកដែរ Me too តើអ្នកឈ្មោះអ្វី What is your name ឈ្មោះរបស់ខ្ញុំគឺសីតារា My name is សីតារាតើអ្នកមកពីប្រទេសណាតារា Where are you from តារាខ្ញុំមកពីប្រទេសកម្ពុជា I am from Cambodia តើត្រកូលរបស់អ្នកឈ្មោះអ្វី What is your first name ត្រកូលរបស់ខ្ញុំគឺសេង My first name is សេងតើនាមខ្លួនរបស់អ្នកឈ្មោះអ្វី What is your last name នាមខ្លួនរបស់ខ្ញុំគឺតារា My last name is តារាតើអ្នករស់នៅឯណា Where do you live ខ្ញុំរស់នៅភូមិជប់ខ្ញុំរស់នៅផ្សារបរណ្ដៅភូមិចំបក់ឃុំប្រាសាទស្រុកកំពង់ត្របែកខេត្តព្រៃវែង I live at កណ្ដៅ Market ចំបក់ Village ប្រាសាទ Commune កំពង់ត្របែក District ព្រៃវែង Province សូមទោសតើខ្ញុំអាចស្គាល់លេខទូរស័ព្ទរបស់អ្នកបានទេ Sorry may I know your telephone number please បាទបានលេខទូរស័ព្ទរបស់ខ្ញុំគឺ081 85 76 64 Yes okay my telephone number is 081 85 76 64 តើអ្នកមានអាយុប៉ុន្មានឆ្នាំហើយ How old are you ខ្ញុំមានអាយុ16ឆ្នាំហើយ I am 16 years old តើអ្នកកើតនៅថ្ងៃទីខែឆ្នាំណា What is your birthday ខ្ញុំកើតនៅថ្ងៃទី22ខែមិថុនាឆ្នាំ2000 I was born on 22nd June 2000តើអ្នករៀបការរួចហើយឬនៅ Are you married ទេខ្ញុំនៅលាវ No I am single តើអ្នកធ្វើការអ្វី What is your job ខ្ញុំគឺជាសិស្សម្នាក់ I am a student តើអ្នករៀននៅឯណា Where do you study ខ្ញុំរៀននៅសាលារៀនចិនអង់គ្លេសចុងទី I study at ចុងទី Chinese English School តើសាលារៀនរបស់អ្នកនៅឯណា Where is your school សាលារៀនរបស់ខ្ញុំសាលារៀនរបស់ខ្ញុំស្ថិតនៅភូមិចំបក់ឃុំប្រាសាទស្រុកកំពង់ត្របែកខេត្តព្រៃវែង My school is at ចំបក់ Village ប្រាសាទ Commune កំពង់ត្របែក District ព្រៃវែង Province តើសាលារៀនរបស់អ្នកឈ្មោះអ្វី What is your school name សាលារៀនរបស់ខ្ញុំឈ្មោះសាលារៀនចិនអង់គ្លេសចុងទី My school name is ចុងទី Chinese English School ហេតុអ្វីបានជាអ្នករៀននៅសាលានេះ Why did you study at this school បានជាខ្ញុំរៀននៅសាលានេះពីព្រោះសាលានេះមានលោកគ្រូអ្នកគ្រូល្អល្អមានគ្រូជនជាតិបរទេសមានបរិស្ថានស្រស់ស្អាតមានផាសុកភាពល្អមានវិន័យតឹងរ៉ឹងល្អមានកម្មវិធីសិក្សាច្បាស់លាស់និងមានការស្ថាបនាចំណេះដឹងដល់សិស្សទាំងអស់ដើម្បីឲ្យមានការរីកចម្រើនទៅមួយថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃ Because this school have good teacher foreign teacher good environment comfortable good discipline to have specific study program and giving up student knowledge to growing up from day to day តើអ្នកសិក្សាមុខវិជ្ជាអ្វីនៅឯសាលារៀនចិនអង់គ្លេសចុងទី What subject do you study at ចុងទី Chinese English School ខ្ញុំសិក្សាមុខវិជ្ជាភាសាអង់គ្លេស My subject is English ហេតុអ្វីបានជាអ្នកសិក្សាភាសាអង់គ្លេស Why do you study English បានជាខ្ញុំសិក្សាភាសាអង់គ្លេសពីព្រោះភាសាអង់គ្លេសគឺជាភាសាអន្តរជាតិសម្រាប់ការទំនាក់ទំនងជាមួយជនជាតិបរទេសដែលរស់នៅជុំវិញសកលលោកនិងមានភាពងាយស្រួលក្នុងការស្វែងរកក្នុងការស្វែងរកការងារក្នុងពេលអនាគតផងដែរ I study English because English is an international language for communicate with people around the world and easy to find a good job in the future too តើអ្នកទៅណាថ្ងៃមុន Where did you go last day ខ្ញុំបានទៅផ្សារជាមួយមិត្តភ័ក្តិរបស់ខ្ញុំ I want to shopping with my friend តើផ្សារនោះឈ្មោះអ្វីហើយនៅឯណា What is shopping name and where អូផ្សារនោះឈ្មោះផ្សារកណ្ដៅហើយវាស្ថិតនៅភូមិចំបក់ឃុំប្រាសាទស្រុកកំពង់ត្របែកខេត្តព្រៃវែង Oh my school name is កណ្ដៅ Market and it is ចំបក់ Village ប្រាសាទ Commune កំពង់ត្របែក District ព្រៃវែង Province តើអ្នកបានទិញអ្វីខ្លះ What did you buy ខ្ញុំបានទិញសម្លៀកបំពាក់មួយកំភ្លេ I bought a new clothes តើវាមានតម្លៃប៉ុន្មាន How much does it cost វាគឺមានតម្លៃ35ដុល្លារ It is $35 អស្ចារ្យវាគឺថ្លៃណាស់អ្នកទៀតអ្នកពិតជាសម្បូរលុយមែន Wow it is expensive you are rich person បាទអរគុណលោក Yes thank you បាទដល់មកខ្ញុំហើយសម្លាញ់ឥឡូវនេះសូមជម្រាបលាជួបគ្នាពេលក្រោយទៀតសូមឲ្យមានសំណាងអស់ Okay on time for me now friend goodbye see you next time Okay good okay.